ទី8ដែលឆ្កឹះមិត្តភាពអន្តរជាតិរវាងកម្ពុជាប្រេស៊ីលទឹកទី1 round 1 ទឹកទី1ជឿងល្វីបាទអូបាទទស្សនាការប្រកួតនៅលើសង្វៀនទឹកភាសាកម្ពុជាសេនាឯកគុណខ្មែរបាទដែលនាំមកជូនដោយទឹកភាសាកម្ពុជាបទសុទ្ធគ្រប់ដកជាមួយនឹងបច្ចេកវិទ្យា Smart Triple Filter បាទក្នុងនោះបាទអ្នកចាលីមេតែការឧបត្ថម្ភទៅកាន់កីឡាករសូមអរគុណយ៉ាងជ្រាលជ្រៅទៅកាន់អ្នកចាលីមេសម្រាប់នឹកនឹងជីវិតក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរវិជីសដែលតែងតែគ្រប់គ្រងវិស័យកីឡាប្រដាល់ច្រើនគេឧបត្ថម្ភអត់ជប់ចូលជាមួយនឹងទឹកប្រាក់ទេចូលអ្នកនៃជីមអធិនាគារជីមរបស់កីឡាករច្រើនជាប្រមាណ50នាក់ជារៀងរាល់ខែធនាគារជីមបាទអូឥឡូវខ្ញុំទស្សនាកម្មគុណទៅលើសង្វៀនបច្ចុប្បន្នទៀតសាច់បន្ទាត់ស្ដាំពីបាត់ជើងល្វីទាត់ឆ្វេងទាត់ស្ដាំត្រឡប់ទៅវិញពីជើងល្វីអស់ធាក់មួយពីជើងល្វីកាច់កាច់ទៅអត់ដួលទេបាទបន្តការប្រកួតបន្តទៀតបាទនៅលើសង្វៀនអូបោកទៅឡើយនេះជើងល្វីទៅអាយ៉ាបិទកែងខ្វែងខ្វែងបិទកែងទួតពីជើងល្វីអូអូអូ 3 4 5 6 7 8 អូ 9 10 ចូលសពគ្រប់បារហើយចូលសពគ្រប់បារហើយប្រិមិត្តអូឥឡូវខ្ញុំទស្សនារូបភាពតិចបាទក្រុមការងារបាទសុំរូបភាពជាយឺតដើម្បីឲ្យបងប្អូនយើងបានទស្សនាបាទដើម្បីបងប្អូនយើងទស្សនាអូណែបាទទួតកន្លែងនេះរន្ទះជើងជុះសមុទ្រចូលកញ្ចឹងកពេញពេញអូយបាទអូលទ្ធផលជ័យជំនះរបស់ជឿងល្វី លទ្ធផលជ័យជំនះរបស់ជឿងល្វីអ្នកញ៉ាលៀងមេងសត្វនឹកនិងជាប្រធានក្រុមអគ្គនាយកក្រុមហ៊ុនខ្មែរ Beverages អូបតំជឿងល្វីចំនួន